បន្តិចមកបងប្អូនឲ្យបានឃើញដល់នាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យគាត់បានឃើញគាត់បានឃើញបងប្អូនឲ្យគាត់បានឃើញពួកគាត់អត់មានហៅពួកខ្ញុំទៅចរចាតម្លៃឲ្យបងប្អូនមួយអាទិត្យដាក់គ្រឿងចាក់មក2ដងបងប្អូនមួយអាទិត្យ2ដងហើយនឹងកងកម្លាំងគាត់បងប្អូនសត្វតែកងកម្លាំងគាត់តែម្ដងបងប្អូនគឺគាត់អត់មានប្រើចង់និយាយថាដំណោះស្រាយដោយសន្តិវិធីឲ្យបងប្អូនគឺគាត់អត់ទេបងប្អូនជួយមើលបងប្អូនដែលចូលមើលការឡាយរបស់ខ្ញុំនោះបងប្អូនជួយ like ហើយនិង share ទាំងអស់គ្នាផងបងប្អូនបងប្អូនជួយមើលបងប្អូនចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមដានការឡាយវីដេអូរបស់នាងខ្ញុំដែរចានៅឥឡូវនេះនាងខ្ញុំកំពុងតែស្ថិតនៅក្នុងភូមិចាញ់ម៉ៃសង្កាត់សំរោងក្រំខណ្ឌពោធិ៍សែនជ័យចាឥឡូវនេះបញ្ហាផ្លូវល្បឿនលឿនកំពុងតែដាក់គ្រឿងចាក់មកចំនួន3គ្រឿងហើយនឹងកងកម្លាំងមកជាច្រើនអ្នកទៀតហើយចានៅតាដាដាឡាអញ្ចឹងសូមតែបងប្អូនដែលកំពុងតាមដានការឡាយរបស់នាងខ្ញុំនេះដែរចាបងប្អូនទាំងអស់គ្នាសូមជួយលាក់ខែនឹងសែជួយលាក់ខែនឹងសែទាំងអស់គ្នាមកបងប្អូនជួយសែម្នាក់តែបន្តិចមកបងប្អូនឲ្យបានឃើញដល់នាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យគាត់បានឃើញបងប្អូនឲ្យគាត់បានឃើញពួកគាត់អត់មានហៅពួកខ្ញុំទៅចរចាតម្លៃឲ្យបងប្អូនមួយអាទិត្យដាក់គ្រឿងចាក់មក2ដងបងប្អូនមួយអាទិត្យ2ដងហើយនឹងកងកម្លាំងគាត់បងប្អូនសត្វតែកងកម្លាំងគាត់តែម្ដងបងប្អូនគឺគាត់អត់មានប្រើចង់និយាយថាដំណោះស្រាយដោយសន្តិវិធីឲ្យបងប្អូនគឺគាត់អត់ទេបងប្អូនជួយមើលបងប្អូនដែលចូលមើលការឡាយរបស់ខ្ញុំនោះបងប្អូនជួយ like ហើយនឹង share ទាំងអស់គ្នាផងបងប្អូនជួយមើលបងប្អូនពួកខ្ញុំប្រជាពលរដ្ឋបងប្អូនអត់មានអីទេបងប្អូនមានតែម្រាមដៃ10ដូចខ្ញុំនិយាយដែរតាំងពីវគ្គមុនចឹងបងប្អូនមានតែម្រាមដៃ10ទេបងប្អូនពួកគាត់មានតាំងគ្រឿងចាក់ណាបងប្អូនហើយគាត់តែងតែនិយាយពាក្យដែរថាគាត់ព្យាយាមចរចាដោយសន្តិវិធីប៉ុន្តែសន្តិវិធីរបស់ពួកគាត់គឺអត់មានទេបងប្អូនគាត់គ្រាន់តែនិយាយមកឲ្យតឡមុខទេបងប្អូនបងប្អូនជួយមើលទាំងអស់គ្នាបងប្អូនជួយមើលទាំងអស់គ្នាបងប្អូនបងប្អូនចាបងប្អូនជួយមើលជួយแชร์ឡើងវិញហងបងប្អូនជួយមើលជួយแชร์បងប្អូនផ្ទះរបស់គាត់នេះបងប្អូនគាត់អត់ទាន់បានទទួលសំណងទេបងប្អូនហើយផ្ទះគាត់ខាងដែលពួកគាត់ឈរច្រើនហ្នឹងគាត់ទទួលបានសំណងរួចរាល់ហើយបងប្អូនគាត់ទទួលបានហើយប៉ុន្តែដោយឡែកផ្ទះរបស់លោកពូអែមសុវណ្ណណាលោកពូអែមសុវណ្ណនេះបងប្អូនគាត់អត់តបបានទទួលសំណងទេបងប្អូនសំណងតែ100លុយខ្មែរគាត់អត់តបទទួលហើយគាត់គ្រាន់តែចង់បានការចរចាឡើងតម្លៃសមត្រឹមតម្លៃទីផ្សារជូនពួកគាត់តែប៉ុណ្ណោះបងប្អូនហេតុអីក៏គាត់ធ្វើជូនប្រជាពលរដ្ឋមិនបានបងប្អូនហើយគាត់បំរើរះធ្វើស្អីបើគាត់បំរើរះហើយគាត់ធ្វើបែបហ្នឹងចំពោះគាត់បំរើរះទៅអីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់តែងតែមានប្រសាសន៍ថាមន្ត្រីគឺជាអ្នកបំរើរះហើយចុះនេះមន្ត្រីធ្វើបែបនេះចំពោះរះតែគាត់ជាអ្វីវិញបងប្អូនបងប្អូនអ្នកដែលចូលមើលការឡាយរបស់ខ្ញុំបងប្អូនមើលហើយបងប្អូនស្ទាក់ទាំងអស់គ្នាបងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិចៃម៉ៃសង្កាត់សំរងក្រុងខណ្ឌពោធិ៍សែនជ័យនេះហ่ะអត់មានអីទេបងប្អូនណាមានតែម្រាមដៃ10ទទូចសុំឲ្យបងប្អូនទាំងអស់គ្នាគ្រាន់តែចូលមើលហើយនឹងចុច share ម្នាក់តែមួយឲ្យឡើងវិយូបងប្អូនឲ្យឡើងវិយូឲ្យគេបានឃើញច្រើនឲ្យពិភពលោកបានឃើញឲ្យអ្នកមានអំណាចឲ្យអ្នកមានយុត្តិធម៌ទាំងអស់ឲ្យគាត់បានឃើញបងប្អូនឲ្យគាត់បានឃើញឲ្យគាត់បានឃើញពីទង្វើអ្នកបំរើរាសនេះបងប្អូនអ្នកបំរើរាសគឺគាត់ធ្វើចឹងហ่ะបងប្អូនណាយអត់តែគាត់មកគឺពួកខ្ញុំរស់ស៊ីមិនបានទេបងប្អូនមើលមុខរបររស់ស៊ីរបស់គាត់រាល់ថ្ងៃគាត់ទិញប្រេងទិញអីគាត់លក់ដូរអីបានចាប់ហួយទេបងប្អូនអញ្ចឹងណាដីផ្ទះគាត់ធំជាប់ផ្លូវធំទេបងប្អូនគាត់អាចបង្កប់មុខរបរបានច្រើនណាស់បងប្អូនហើយមកឲ្យគាត់តម្លៃត្រឹម350ហើយអត់មានព្យាយាមចរចាតម្លៃជាមួយគាត់បងប្អូនគិតតែពីដាក់គ្រឿងចាក់ខ្ញុំអត់យល់ថាគាត់នេះគឺជាការចរចាដោយសន្តិវិធីរបស់គាត់ទេបងប្អូនជួយមើលបងប្អូនឥឡូវខ្ញុំទៅថតនៅខាងក្រៅបន្តិចទេបងប្អូនគ្រាន់តែតាមមើលទៅបងប្អូនជួនកាលណាបងប្អូនអ្នកសារព័ត៌មានខ្លះសារអត់ប្រកាសទេបងប្អូនក៏ព្យាយាមផ្សាយទៅតាមតលំអៀងទៅតាមដឹងនិយាយថាក៏ផ្សាយលំអៀងណាពេលខ្លះសារព័ត៌មានឯពួកគាត់ជួលមកណាគឺផ្សាយអត់ប្រកាសទេបងប្អូនផ្ស
sai tại khăn căn chương tại mặt khăn mặt khăn căn chương là nẹt mềm nát chỉ bông phồn bông phồn chui mơ bông phồn te nên te là cái nằng te bự chê nhớ te bự chê nhá te bự chê nữa sầm hòn à bông phồn nẹt đây bộ quạt ngày muốn nẹt quạt tao mà được tôi sầm lòng ấy bông phồn tại quạt lên mỏ châu chay do trạ cam chơi mỏ châu chay cùng tách đây bấm bắt prum rồi bắt quạt ở đây bông phồn nẹt quạt prà cùng nô bò lưỡng ấy nè bông phồn cùng nô bò lưỡng ấy nè bông phồn mua bông hơi tịnh mùi mùi tật lên làng mùi tật mà hai tầm ngồi ôn với nhất ta xong hộp tận tới cho bông phố na sẽ tất khả năng bài cỏ toàn bàn nhắm tất cỏ toàn bàn thật đến nào bông phố bông phố bụi chìa phố rọt đây chỉ mà chắc đây cho bông phố cọt sàn ក៏សានសុំសេចក្តីសុខសេចក្តីចម្រើនឲ្យតាមជួយថែរក្សាប្រជាពលរដ្ឋនៅកម្ពុជានិងប្រជាពលរដ្ឋនៅក្នុងភូមិចែងម៉ាននេះបងប្អូនបងប្អូនជួយមើលមកបងប្អូនគាត់ដាក់កងកម្លាំងមករបៀបរបៀបនឹងគាត់ដំណោះស្រាយរបស់ពួកគាត់មែនបងប្អូនកងកម្លាំងរបៀបរបៀបនឹងមិនជាដំណោះស្រាយរបស់ពួកគាត់បងប្អូនបងប្អូនអ្នកដែលបានចូលតាមដានការ live របស់ខ្ញុំហ្នឹងណាបានឃើញហើយជួយ like ជួយ share ឲ្យសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននិងកតិបណ្ឌិតបុរាណីហ៊ុនសែនគាត់ជួយមើលឲ្យគាត់ឲ្យគាត់លោកដៃបងប្អូនអ្នកបំរើរៀងអញ្ចឹងមែនបងប្អូនអត់មានប្រើការចរចាដោយសន្តិវិធីរបស់ពួកគាត់នឹងមែនបងប្អូនឥឡូវបងប្អូនជួយមើលមកបងប្អូនគាត់មកមិនតិចអ្នកឯណាបងប្អូនមកមិនតិចអ្នកទេហើយបើថាប្រជាពលរដ្ឋទាំងអស់គ្នាមានអីគេឬបងប្អូនមើលទាំងអស់គ្នាអត់មានអីទេមានតែដៃពីរជើងពីរហើយនឹងទូរស័ព្ទនឹងឯងបងប្អូនអត់មានអីទេហើយពួកខ្ញុំគាត់បានចេះរឹងរូសនៃការចរចារបស់បងប្អូនដែរហើយរបស់អ្នកមានការអភិវឌ្ឍដែរបងប្អូនពួកខ្ញុំអត់បានជំទាស់ហើយបងប្អូនគ្រាន់តែសុំស្នើឲ្យគាត់មានការចរចាតម្លៃប្រែប្រួលតម្លៃព្រោះតម្លៃនៅទីនេះបងប្អូនហាំងឆេងទីផ្សារគេពី4000ដុល្លារ3000ដុល្លារទៅ4000ដុល្លារហើយ350វាខុសគ្នាឆ្ងាយដូចមេអង្ដីបងប្អូនហើយពេលណាដែលពួកខ្ញុំរើបំរះគាត់ហាឡើងលោត1ចាប់មួយលោត2ចាប់2ហ្នឹងមិនអ្នកបំរើរះបងប្អូនអ្នកបំរើរះស៊ីប្រាក់ខែប្រជាពលរដ្ឋអ្នកបំរើប្រជាពលរដ្ឋអញ្ចឹងមែនបងប្អូនធ្វើបែបហ្នឹងមែនបងប្អូនខ្ញុំសួរបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានការឡាយនៅក្នុងបណ្ដាញសង្គម Facebook នេះបងប្អូនថ្ងៃមុនណាគាត់ព្យាយាមមកបងប្អូនពេលដែលខ្ញុំការពារដោះដីបងស្រីដែរនោះបងប្អូនដែលគាត់កំពុងអង្គុយហ្នឹងឲ្យម្ដាយគាត់ស្លាប់លើឈាមមកបងប្អូនពេលហ្នឹងណាខ្ញុំកំពុងតឡាយតែគាត់ព្យាយាមទាញមេឈើឲ្យត្រូវពួកខ្ញុំមកបងប្អូនត្រូវថ្ងៃមុនត្រូវឡើងបែកមាត់ផងណាបែកមាត់ហើយអ្នកខ្លះតិចក៏ត្រូវត្រូងអ្នកខ្លះតិចក៏ត្រូវប៉ុន្តែពួកខ្ញុំអត់អីទេពួកខ្ញុំតស៊ូបងប្អូនខ្ញុំតស៊ូបងប្អូនមើលមកច្រើនម្លឹងម្លឹងខ្ញុំអត់ដឹងគាត់មកធ្វើអីមកច្រើនម្លឹងម្លឹងបងប្អូនដំណោះសែសន្តិវិធីដឹកនាំគ្នាដឹកនាំកងកម្លាំងមកច្រើនចឹងមែនបងប្អូនសន្តិវិធីរបស់ពួកគាត់ទៅបងប្អូនបងប្អូនមើលឲ្យបងប្អូនបងប្អូនមើលឲ្យដំណោះស្រាយសន្តិវិធីរបស់ថ្នាក់ដឹកនាំលោកដំណោះស្រាយសន្តិវិធីរបស់លោកប៉ាងលេខដាននឹងសយជីវិនដែលគាត់ព្យាយាមសម្ដែងនៅក្នុងបណ្ដាញសង្គម Facebook គាត់និយាយថាចាំពួកគាត់ព្យាយាមធ្វើឲ្យល្អគាត់ព្យាយាមចរចាតម្លៃតែជាដំណោះស្រាយរបស់គាត់គាត់ព្យាយាមមកបងប្អូនព្យាយាមអញ្ចឹងដាក់កងកម្លាំងមករបៀបហ្នឹងខ្ញុំអត់យល់ថាគាត់ដាក់កងកម្លាំងមកហ្នឹងចង់មកជិះបងប្អូនបើគាត់ចង់បានរបស់គេស្រស់ស្រស់អត់ចង់ឲ្យលុយហ្នឹងគាត់វាយហ្មងបងប្អូនដាក់មកប៉ែហ្នឹងសម្លាប់ចោលហ្មងបងប្អូនកុំឲ្យប្រវាណាបងប្អូនអ្នកចោលមួយទាំងអស់ជួយឡាក់ជួយសៀបងប្អូនសិតតែជាប្រជាពលរដ្ឋទាំងអស់គ្នាបងប្អូនរស់នៅក្រោមឋានៈដឹកនាំរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនដូចតែគ្នាទេបងប្អូនគ្រាន់តែមានបុគ្គលមួយចំនួនតូចគាត់ពុកអលួយបងប្អូនពុកអលួយក៏អាងអំណាចដែរបងប្អូនគាត់អត់មានគិតទេគាត់មានគិតពីទឹកភ្នែករះទេបងប្អូនបើគាត់គិតពីទឹកភ្នែករះតែបន្តិចណាមិនមែនរះខ្លាំងគាត់ទឹកភ្នែកទេបងប្អូនគាត់អត់មានទឹកភ្នែកទេបងប្អូនជួយแชร์ឲ្យឡើងយូរតិចមកបងប្អូនទាំងអស់គ្នាចូលមើលជួយแชร์តិចមកណាបងប្អូនណាជួយแชร์បងប្អូនគិតមើល
បងប្អូនមិនអាណិតអីបងប្អូនគួរតែនៅជាពលរដ្ឋដរុននៅក្នុងភូមិចែកម៉ាយបងប្អូនមានតែដៃពីរជើងពីរទេបងប្អូនណាមានតែដៃពីរជើងពីរទេអត់មានអីដែលតបបានគេទេកាន់តែដុំថ្មបន្តិចមិនស្រួលគេចាប់ឯងបោះដាក់ឡានមកលើបងប្អូនអត់បានទេកាន់តែបានទេកាន់បាទទឹកសុទ្ធផឹកប៉ុណ្ណឹងឯងបងប្អូនបងប្អូនជិះមើលបងប្អូនច្រើនណាស់បងប្អូនឡើងខ្មៅងឹតហ្មងមកដូចសម្អល់ក្បាលខ្មៅបងប្អូនបងប្អូនមើលទៅ អ្នកចូលមើលនឹងជួយឡាយជួយសែផងបងប្អូនហើយជួយឡាយជួយសែឲ្យពួកគាត់បានឃើញពីទង្វើរបស់ពួកគាត់ធ្វើមកលើប្រជាពលរដ្ឋតែបងប្អូនដីណាដែលដែលម្ចាស់កម្មសិទ្ធិគេព្រមទទួលយកសំណងណាគាត់ធ្វើតែដីហ្នឹងទៅគ្មានប្រជាពលរដ្ឋណាហាមឃាត់មិនឲ្យគាត់ធ្វើទេបងប្អូនគាត់ធ្វើតែដីដែលគេទទួលបានសំណងចោះគេអត់មានហាមឃាត់សំបីតែបន្តិចទេបងប្អូនប៉ុន្តែនេះដីខ្លះក៏អត់ទាន់ទទួលបានសំណងផងគាត់ចេះតែចង់លោករុករៀនដីរប
ន់ព្យាយាមកាយកាយលបងឲ្យវត្តមេឈើត្រូវជាពរដ្ឋនៅទីនេះចំនួន4 5នាក់ហើយគាត់ឈរសើចបងប្អូនគាត់ឈរសើចគាត់សប្បាយចិត្តណាស់បងប្អូនសប្បាយចិត្តខ្លាំងហ្មងណាពេលដែលគាត់ឃើញពួកខ្ញុំត្រូវបងប្អូនស្នាដៃគាត់ក៏សប្បាយចិត្តគាត់ចង់និយាយថាគាត់ព្យាយាមមានចេតនាបងប្អូនមានចេតនាបងប្អូនមើលឲ្យហើយបងប្អូនមើលឲ្យហើយពួកខ្ញុំមានអីទេបងប្អូនមានតែម្រាមដៃ10ហើយនឹងកាន់កាមេរ៉ាមានតែដៃសម្រាប់កាន់កាមេរ៉ាបងប្អូនបងប្អូនមើលគាត់កាន់ផ្លាកនោះគាត់ជាម្ចាស់ដៃបងប្អូននេះគាត់ជាម្ចាស់ដៃផ្ទាល់បងប្អូនគាត់ជាម្ចាស់ដៃបងប្អូនអ្នកដែលចូលមើលទាំងអស់គ្នាជួយ like ជួយ share ទៅបងប្អូនពួកខ្ញុំអត់មានទៅពឹងពាក់អ្នកណាអ្នកណីបានទេទេបងប្អូនហើយពឹងពាក់ទៅគិតអើពើទេគេមិនអើពើនៅសំណើរបស់ខ្ញុំទេបងប្អូនមានអត់ចង់អត់មានពីណាគេអើពើបងប្អូនបងប្អូនមើលហើយណាបងប្អូនពួកគាត់សប្បាយរីករាយបងប្អូនគាត់សັບសៀវគ្នាស៊ីសុខគ្នាមិនដឹងជីគាត់សັບសៀវគ្នាស៊ីសុខគ្នារឿងអីណាបងប្អូនបងប្អូនមើលបងប្អូនបងប្អូនមើលគ្រឿងចាក់ប៉ុនប៉ុនណានីយកមកគោះកាយចិត្តជាពរដែរមានតែដៃទៅទេបងប្អូនបងប្អូនជួយមើលជួយแชร์ឲ្យឡើងវីដេអូផងបងប្អូនហើយជួយមើលជួយแชร์ខ្ញុំមិនមែនជាអ្នកជាមនុស្សជាអ្នកដែលល្បីនៅក្នុងបណ្ដាញសង្គម Facebook ទេបងប្អូនខ្ញុំគាត់អាចជារៀសសាមញ្ញធម្មតាចុះនៅក្រោមលុបសន្តិភាពដូចតែគ្នារស់នៅក្រោមការគ្រប់គ្រងរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនដូចតែគ្នាទេបងប្អូនពាក្យថាប្រទេសមានច្បាប់គ្រួសារមានវិន័យបងប្អូនអញ្ចឹងសូមឲ្យពួកគាត់ប្រើច្បាប់មកដោះស្រាយបងប្អូនមិនមែនប្រើកម្លាំងមិនមែនប្រើដោយគ្រឿងចាក់អញ្ចឹងឯងបងប្អូនចង់ឲ្យគាត់ប្រើការដោះស្រាយដោយសន្តិវិធីបងប្អូនហើយបើគាត់ដោះស្រាយជូនប្រជាពលរដ្ឋប៉ុណ្ណឹងមិនបានណាគាត់គួរតែផ្ដល់តំណែងដើម្បីឲ្យអ្នកមានសមត្ថភាពគេចូលមកដោះស្រាយវិញបងប្អូនគួរតែអញ្ចឹងវិញបងប្អូនបងប្អូនឯងមើលបងប្អូនច្រើនអ្នកខ្លាំងណាស់បងប្អូនជួយ share ឡើងវីដេអូតិចមកបងប្អូនណាជួយ share ជួយ share ឡើងវីដេអូតិចមកមើលហើយបងប្អូនមើលហើយច្រើនណាស់បងប្អូនណាច្រើនណាស់នេះឡានរបស់ពួកគាត់ដឹកគ្រឿងចាក់មកបងប្អូនឡានរបស់ពួកគាត់បងប្អូនមើលបងប្អូនជួយមើលហើយជួយ like ជួយ share ផងបងប្អូនបងប្អូន